បាទសូមជើញអាដាមមានប្រសាសន៍ថាតើទីតាំងភូមិសាស្ត្រនេះផ្ដល់លំផលអ្វីខ្លះហើយលើការងារដំណើរការនៃការសាងសង់ផ្ទះជូនអតិថិជននេះខេត្តទទួលបន្ទុកលើការងារអ្វីខ្លះបាទបាទអរគុណណាស់ជាមួយនឹងទូរទស្សន៍ BTV ថ្ងៃនេះខ្ញុំសូមជម្រាបជូនថាទីតាំងនេះគឺជាទីតាំងដីសម្បទានសង្គមកិច្ចអតីតយុទ្ធជនរបស់ខេត្តបាទឈ្មោះថាតំបន់ដីសម្បទានសង្គមកិច្ចអតីតយុទ្ធជនប៊ុនរ៉ានីហ៊ុនសែនតំណាក់ប្រយឹងបាទការសាងសង់ឡើងនេះជំហានទី1នេះគឺយើងមានចំនួន150ខ្នងបាទក្រោមការផ្ដួចផ្ដើមឡើងនិងការគិតគូរដល់គង្គពោះរបស់សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលត្រូវផ្ដល់ជូននៅអតីតយុទ្ធជនរបស់យើងដែលលោកមានការខ្វះខាតពិតប្រាកដបាទហើយចំពោះបញ្ហានេះខ្ញុំសូមជម្រាបជូនថាទីតាំងដីនេះគឺអាជ្ញាធរខេត្តគឺយើងបានសិក្សាដែលពាក់ព័ន្ធទៅលើសក្តានុពលដីនេះដែលសម្រាប់ផ្ដល់ជូនពុកម៉ែអតីតយុទ្ធជនរបស់យើងនេះគឺទៅផ្អែកទៅលើលក្ខណៈគ្រប់យ៉ាងទាំងអស់បាទជាពិសេសគឺទៅលើវិស័យកសិកម្មបាទទៅលើវិស័យកសិកម្មដីនៅទីនេះអំណោយផលទៅលើវិស័យកសិកម្មដោយសារដីនៅលើទំហំផ្ទៃដី965ហិកតានេះបាទដែលមានអតីតយុទ្ធជនរបស់យើងដែលត្រូវចាប់ឆ្នោតទទួលបាន628គ្រួសារយើងមានផ្លូវទឹកធម្មជាតិបាទដៃអូបាទដៃព្រែកគឺចំនួន8ខ្សែដៃអូនិងដៃព្រែក8ខ្សែនេះគឺយើងបានឲ្យជំនាញមន្ទីរធនធានទឹកនិងអតនយមបានសិក្សារួចជាស្រេចដើម្បីយើងនឹងរៀបចំជាទំនប់បង្ហាបញ្ចាល់ទឹកសម្រាប់ឲ្យពុកម៉ែអតីតយុទ្ធជនរបស់យើងដែលរស់នៅទីនេះដើម្បីលោកបានបកបង្កើនផលបាទទៅតាមផ្នែកមួយមួយដែលលោកត្រូវការបាទត្រូវដាំដំណាំចម្ការដំណាំរួមសំដើម្បីលើកកម្ពស់ជីវភាពពុកម៉ែអតីតយុទ្ធជនដែលបានមករស់នៅទីនេះបាទហើយជាពិសេសទៅទៀតនៅពេលនេះដូចជាបានដូចជាបងខាងវត្តខាងទូរទស្សន៍ BTV បានឃើញស្រាប់ហើយយើងកំពុងតែមានការស្ថាបនាបាទផ្ទះទាំងអស់ក្នុងគម្រោង150ខ្នងជំហានមួយនេះគឺយើងបានឡើងរហូតដល់70ខ្នងរួចហើយបាទឡើង70ខ្នងរួចហើយហើយក្នុង70ខ្នងនេះគឺពុកម៉ែអតីតយុទ្ធជនរបស់យើងបានចូលនៅ50ខ្នងរួចហើយបាទចូល50ខ្នងរួចហើយហើយក្នុងនោះដោយសារតែការគិតគូររបស់អាដាមទេសរដ្ឋមន្ត្រីគុនគីមនៅលោកតែងតែចុះជាប់តែលោកជាអគ្គលេខាធិការបាទអតីតយុទ្ធជនហើយនឹងជាពិសេសទៀតគឺមានសមាគមអតីតយុទ្ធជនរបស់យើងនៅក្នុងខេត្តក៏ដូចជារូបខ្ញុំជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនពេលនេះគឺយើងប្រើប្រាស់កម្លាំងសរុបមធ្យោបាយសរុបគ្រប់យ៉ាងទាំងអស់ដើម្បីចុះមករៀបចំទីតាំងលំនៅឋានទាំងអស់នេះដល់ពុកម៉ែអតីតយុទ្ធជនរបស់យើងនៅពេលនេះគឺយើងប្រើប្រាស់កម្លាំងកងទ័ពបាទប្រើប្រាស់កម្លាំងសឹករងខេត្តចំនួន150នាក់បាទដើម្បីរៀបចំការធ្វើរបងបាទការរៀបចំលំនៅឋានរបស់ពួកលោកបាទរៀបចំផ្លូវបាទហើយជាពិសេសនៅលំនៅឋានមួយមួយនេះគឺយើងផ្អែកទៅតាមប្រសាសន៍ដ៏គង់ពោះនឹងការយកចិត្តទុកដាក់បំផុតជាមួយនឹងជីវភាពនិងការរស់នៅរបស់អតីតយុទ្ធជនពីសំណាក់សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនគឺធ្វើយ៉ាងណាឲ្យយើងរៀបចំផ្ទះនេះឲ្យដូចជាលំនៅឋានរបស់យើងបាទមានបន្ទប់ទឹកមានបង្គន់មានអណ្ដូងទឹកបាទមានអគិសនីបាទហើយចំពោះបញ្ហានេះខ្ញុំសូមជម្រាបជូនថានៅពេលដែលយើងរៀបចំនេះថ្មីត្បិតតែបណ្ដាញអគិសនីមិនទាន់អស់ចូលក៏ពិតមែនបាទប៉ុន្តែអាដាមកៅរតនៈបាទរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកការងារអគិសនីលោកបានឲ្យបាទឲ្យខាងផ្នែកជំនាញចុះមកដើម្បីបំពាក់សូឡាបាទបំពាក់សូឡាគ្រប់ផ្ទះទាំងអស់យើងអាចប្រើប្រាស់បានអំពូល5ហើយនឹងអាចដាំបាយបានដាំទឹកបានហើយនឹងមានអគិមានអំពូលដាក់បំភ្លឺតាមផ្លូវទៀតបាទអញ្ចឹងចំពោះបញ្ហាហេដ្ឋារចនាសម្ព័ន្ធនៃការរៀបចំទាំងអស់នេះបាទផ្អែកទៅតាម
បាទការណែនាំរបស់សម្ដេចកតេដែលលោកតែងតែគិតគូរណាស់បាទជាមួយនឹងសុខទុក្ខអតីតយុទ្ធជនបាទសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលរបស់យើងដែលលោកគិតគូរណាស់ជាមួយនឹងសុខទុក្ខជាមួយនឹងគ្រួសារអតីតយុទ្ធជនរបស់យើងនេះបាទអញ្ចឹងក្នុងនាមអាជ្ញាធរខេត្តក៏ដូចជាក្នុងនាមខ្ញុំជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនបាទក៏ដូចជាប្រធានសមាគមអតីតយុទ្ធជនខេត្តនឹងប្រើប្រាស់មន្ត្រីជំនាញជុំវិញខេត្តទាំងអស់ដើម្បីចុះមករៀបចំការងារនេះជូនឲ្យពុកម៉ែអតីតយុទ្ធជនរបស់យើងបាទគឺមានលក្ខណៈល្អប្រសើរបាទដោយប្រសាសន៍ណែនាំរបស់សម្ដេចកតេបាទធ្វើយ៉ាងម៉េចផ្ទះនេះឲ្យដូចផ្ទះយើងនៅបាទបាទដូចផ្ទះយើងនៅនៅរបៀបរបបការរស់នៅនឹងមានលក្ខណៈល្អប្រសើរបាទជាលំនៅឋានពិតប្រាកដអញ្ចឹងហើយគ្រាន់តែយើងមានការចាប់ផ្ដើមនឹងការរៀបចំខ្លះនោះខ្ញុំឃើញថាពុកម៉ែអតីតយុទ្ធជនរបស់យើងលោកចូលនៅរួចទៅហើយបាទចូលនៅរួចទៅហើយបាទហើយដំណើរការចាប់ពីអំឡុងឆ្នាំណាមកដែរបាទនៅលើតំបន់តំបន់នេះបើសិនជាការគ្រោងយើងមានគម្រោងយូរមកហើយបាទយើងគ្រោងដូចជាជិតមួយឆ្នាំហើយបាទប៉ុន្តែដោយថាយើងចាប់ផ្ដើមនេះគឺយើងចាប់ផ្ដើមតាំងពីលើកការសាងសង់ផ្ទះនេះដូចពីចាប់ផ្ដើមពីក្នុងកំឡុងខែ2មកបាទកំឡុងខែ2ហើយតួផ្ទះបានឡើងមួយចំនួនហើយឥឡូវនៅពេលនេះយើងឃើញថាតួផ្ទះបានឡើងហើយយើងចាប់ផ្ដើមលម្អនឹងការរៀបចំនៅក្នុងលំនៅឋានពួកលោកបាទតាមខ្នងផ្ទះមួយមួយហ្នឹងដើម្បីឲ្យមានលក្ខណៈសមស្របបាទតាមប្រសាសន៍ណែនាំរបស់សម្ដេចកតេបាទដែលលោកបានណែនាំគឺយើងរៀបចំឲ្យបានល្អប្រសើរបាទឯដំប្រសាសន៍ឯដំមុនហ្នឹងថាក្រុងនៅក្នុងតំបន់នេះឲ្យទៅជាលំនៅឋានរបស់គ្រូសាស្ត្រអតីតជនហ្នឹងមករយៈពេលមួយឆ្នាំអញ្ចឹងនៅពេលដែលចាប់ដើមទៅខែ2នេះទេថាតើមានជួបបញ្ហាការទិញលក់ដូរបន្តដែលនាំឲ្យរាំងស្ទះដល់ដំណើរការនៃគម្រោងសាងសង់ផ្ទះនេះដែរតាំងពីយើងបានរៀបចំប្រកាសប្រាប់ឲ្យនឹងបានបាទស្នើសុំគោលការណ៍យកដីនេះជាដីសម្បត្តិសង្គមកិច្ចរបស់អតីតយុទ្ធជនពុកម៉ែប្រជាពលរដ្ឋរបស់យើងនៅក្នុងក្របខ័ណ្ឌអតីតយុទ្ធជនដែលមានឈ្មោះដូចជាលោកមិនមានការលក់ដូរទេលោកមានការតែទន្ទឹងគិតហើយនឹងរង់ចាំតើផ្ទះលោកបានកាលដើម្បីលោកមកនៅបាទលោកមកអាស្រ័យផលបកបកានផលនៅទីនេះព្រោះដីនៅទីនេះយើងបានសិក្សាច្បាស់ណាស់ដីដែលពោពេញទៅដោយជីវជាតិល្អទៅលើវិស័យនៃដំណាំកសិកម្មទាំងប្រភពទឹកទាំងដីនិងអាកាសធាតុសុខភាពបរិស្ថានទាំងអស់បាទគឺល្អប្រសើរណាស់បាទអញ្ចឹងការលក់ដូរនេះដូចជាមិនមានទេបាទនៅក្នុងបញ្ហានេះបាទចំពោះគ្រួសារអតីតយុទ្ធជនរបស់យើងបាទអាយដំចំពោះដំណើរការនៃការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធចាប់ពីផ្លូវជាតិចូលមកដល់តំបន់ដំណាក់ទី7ដំណើរការយ៉ាងម៉េចហើយមកដល់ពេលនេះបាទជុំវិញបញ្ហាការងារនេះយើងត្រូវមានផ្លូវបំបែកមួយពីទីប្រជុំជនផ្សារបំណក់បាទចូលមកណាបាទប៉ុន្តែយើងផ្លូវនោះយើងប្រកាសប៉ុន្តែនៅផ្លូវចូលនេះយើងក៏ធ្វើចរាចរណ៍បានដែរប៉ុន្តែអ្វីដែលចាំបាច់បំផុតគឺខ្ញុំត្រូវរៀបចំចេញពីក្នុងទៅវិញបាទរៀបចំចេញពីក្នុងទៅវិញបាទដោយដែលយើងឃើញស្រាប់ឥឡូវនេះយើងកំពុងតែមានការរៀបចំជាបន្តបន្ទាប់បាទហើយពុកម៉ែអតីតយុទ្ធជនរបស់យើងលោកមកនៅបាទលោកមកនៅទូជាផ្ទះតម្លើងហើយបាទមិនទាន់គ្រប់ជ្រុងជ្រោយក៏លោកមកនៅដែរព្រោះដីនឹងប្លង់របស់លោកដែលលោកបានចាប់ហើយបាទលោកមកនៅដាំដំណាំផ្សេងផ្សេងហើយជាពិសេសទៀតខ្ញុំបានឲ្យប្រធានមន្ត្រីកសិកម្មខេត្តលោកទិញដំណាំហូបផ្លែច្រើនណាស់បាទជាពិសេសស្វាយខ្នុរដូងក្រូចបាទរាប់ពាន់ដើមដើម្បីមកចែកជូនបងប្អូនពុកម៉ែអតីតយុទ្ធជនតាមខ្នងផ្ទះមួយមួយលោកដាំហើយនៅក្នុងនោះក៏យើងប្រើប្រាស់កម្លាំង
បាទយោធាសឹករងខេត្តបាទយោធាសឹករងខេត្តដើម្បីចូលរួមចំណែកជាមួយនឹងការចូលរួមដាំបាទគ្រួសារណាដែលពុកម៉ែអតីតយុទ្ធជនរបស់យើងដែលលោកពិការពិការភាពដែលលោកមិនអាចធ្វើទៅបានគឺយើងត្រូវតែដាំជូនលោកបាទហើយយើងនឹងត្រូវមានដងទឹកមួយចំពោះនៅមុខផ្ទះលោកហ្នឹងហ្មងបាទដើម្បីលោកអាស្រ័យប្រស្រ័យបាទប្រើប្រាស់ប្រចាំថ្ងៃហើយនឹងដំណាំមួយចំនួនយើងភ្ជួរយើងដាំជូនលោកបាទទៅតាមលទ្ធភាពដែលយើងជួយថាជាលក្ខណៈគ្រួសាររបស់យើងក្នុងនាមជាឪពុកជាម្ដាយអ្នកមានគុណសម្រាប់យើងអានេះសំខាន់បំផុតដែលយើងត្រូវធ្វើបាទនៅជុំវិញបញ្ហាកន្លងមកនេះក៏ដូចជាពេលនេះនិងពេលទៅមុខបាទអាយដមទឹកភ្លើងផ្លូវជារឿងសំខាន់អញ្ចឹងតំបន់នេះខេត្តបានគុតគង់ឬក៏បានចាប់ដើមដំណើរការផ្ដល់ជូនដល់សាធារណជនបានកម្រិតណាហើយបញ្ហាអណ្ដូងទឹកគឺយើងជីកជំហានមួយនេះនៅក្នុងខ្នងផ្ទះ50ខ្នងនេះវាស្ទើរតែយើងចង់រួចទាំងស្រុងទៅហើយបាទជ្រៅប្រហែលដែរបាទជ្រៅចន្លោះពី40ទៅ60ម៉ែត្របាទហើយយើងបានយកទឹកនេះទៅបណ្ឌិតរួចហើយអត់មានសារជាតិណាដែលពាក់ព័ន្ធនឹងប៉ះពាល់ទៅលើសុខភាពទេបាទយើងត្រូវយកទៅជុំទីវិសោធន៍រួចហើយបាទនេះជាការគិតគូរណាស់បាទហើយចំពោះបញ្ហាភ្លើងក៏ខ្ញុំជម្រាបជូនដែរខ្ញុំបានពិគ្រោះគ្នាជាមួយនឹងអាដាមកែរតនៈរដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីប្រតភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកអគិសនីលោកថានឹងប្រើប្រាស់ពេលវេលាយ៉ាងយូរត្រឹមរយៈពេល1ខែកន្លះទៅ2ខែបាទបណ្ដាញធំនឹងរុញមកដល់ទីនេះបាទដើម្បីបំពាក់ជូនគ្រប់ខ្នងផ្ទះពុកម៉ែប្រជាពលរដ្ឋរបស់យើងអតីតយុទ្ធជនរបស់យើងបន្តែជាដំបូងនេះដែលគាត់បានអញ្ជើញមកនៅជាដំបូងដែលយើងមិនទាន់អស់ខ្សែយើងត្រូវមានបាទសូលាដើម្បីឲ្យលោកប្រើជាបឋមបាទនៅតាមបណ្ដាខ្នងផ្ទះហើយនៅពេលនេះកំពុងតែផ្នែកជំនាញខាងអគិសនីកំពុងដើរបំពាក់តាមខ្នងផ្ទះឥឡូវយើងបំពាក់បានមួយចំនួនធំហើយបាទដើម្បីឲ្យលោកប្រើប្រាស់នៅក្នុងផ្ទះមួយយើងមានបំពាក់បានអំពូល5ហើយនឹងមួយទៀតយើងអាចដាំបាយបាននិងដាប់ទឹកបានបាទហ្នឹងអានឹងសូលាបាទសូលាអញ្ចឹងរងចាំបណ្ដាញធំចុះមកយើងយ៉ាងយូរប្រហែលជា1ខែកន្លះទៅ2ខែទៀតយើងនៅអស់ដល់ទីនេះបាទហើយចំពោះផ្លូវក៏យើងបានស្ថាបនាផ្លូវប្រាំងស៊ីប៉ាល់អាផ្លូវធំបាទដែលត្រូវនៅសងខាងមុខផ្ទះពុកម៉ែអតីតយុទ្ធជនរបស់យើងហ្នឹងយើងត្រូវរៀបចំឲ្យបានស្អាតជូតលោកហើយនឹងបង្គុនក៏ដូចយើងមើលឃើញស្នាប់ហើយបង្គុនយើងមានបាទបង្គុនក៏យើងបានរៀបចំទៅដោយអនាម័យល្អបាទហើយដងទឹកក៏យើងមានស្រាប់ភ្លើងក៏យើងមានបំភ្លឺបាទហើយដីក៏យើងមានបានការភ្ជួរបានអីចែករំលែកក្នុងការជួយពុកម៉ែអតីតយុទ្ធជនរបស់យើងបាទដោយផ្អែកទៅលើស្ថានភាពជាក់ស្ដែងនៃតម្រូវការដែលគាត់ចង់បានបាទឯតំបន់នេះនៅលើផ្ទៃដីប្រមាណហិកតាហើយក្នុងមួយគ្រួសាររីករាល់ថាវិបាកផ្ដាល់ជូនដល់អតីតយុទ្ធជនក្នុងទំភូមិប្រមាណហើយក្នុងផ្ទះប្រមាណនៅក្នុងនេះក្នុងផ្ទះគឺ5គុណនឹង7បាទផ្ទះមួយក្នុងគឺ5គុណ7បាទមានតយ៉ាបទៅរោងបាយមានបង្គន់មានអណ្ដូងទឹកបាទហើយនឹងមានបំពាក់ដោយសូឡាដែលខ្ញុំប្រាប់មិញមិញហើយនឹងភ្លើងបាទហើយទំហំផ្ទៃដីនេះគឺ70គុណនឹង150បាទ70ម៉ែត្រគុណនឹង150ម៉ែត្របាទបាទនៅក្នុងចំណោមពុកម៉ែអតីតជនទាំង2628គ្រួសារណានៅក្នុងទីតាំងនេះបាទឯដំមើលឃើញយ៉ាងមិនដែរអំពីការគិតគូររបស់រាជរដ្ឋាភិបាលកម្ពុជាទៅលើគ្រួសាររបស់អតីតយុទ្ធជនបាទបើសិនជាការគិតរបស់ខ្ញុំក្នុងនាមបុគ្គលខ្លួនខ្ញុំផ្ទាល់ក៏ដូចជាក្នុងនាមពុកម៉ែអតីតយុទ្ធជនទាំងអស់បាទដែលខ្ញុំបានចុះជួបជាមួយនឹងពលលោកក្នុងចន្លោះពេលដែលយើងត្រូវរៀបចំលំនៅឋានជូននេះលោកបាទមានប្រសាសន៍ថាទាំងអស់គ្នាមានប្រសាសន៍ថាមិនអាចបំភ្លេចបាន
នៅគុណឧបការៈដ៏ធំធេងដែលប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលលោកតែងតែយកបេះដូងយកសុខទុក្ខប្រជាពលរដ្ឋបានយកមកជាសុខទុក្ខរបស់លោកហើយនឹងជាពិសេសទៅទៀតគឺលោកបានផ្ដល់នៅអ្វីដែលពាក់ព័ន្ធនឹងលំនៅឋានដ៏ថ្លៃថ្លានេះសម្រាប់អតីតយុទ្ធជនរបស់យើងនេះបាទហើយជាពិសេសបើអតីតយុទ្ធជនរបស់យើងនៅលោកបានចូលនៅលំនៅឋានទាំងអស់លោកមិនដឹងថាមានអ្វីមកសងគុណជាមួយនឹងគុណបំណាច់ដ៏ធំធេងរបស់សម្ដេចទាំងពីរបានទេបាទជាពិសេសគឺសម្ដេចតេជោហើយនឹងសម្ដេចកតិព្រឹទ្ធបណ្ឌិតដែលលោកតែងតែគិតគូរជានិច្ចហើយដោះស្រាយពិតប្រាកដជាមួយនឹងតម្រូវការនឹងសុខទុក្ខរបស់អតីតយុទ្ធជនរបស់យើងហើយបើពុំនោះទេបងអូនអាចដើរសួរបានជាមួយនឹងគ្រប់ក្នុងផ្ទះទាំងអស់មិនមិនយើងចុះហើយបងស្រីមួយគាត់ថាមេឃវាធំមែនប៉ុន្តែដល់គុណសម្ដេចនឹងមិនដឹងថាវាធំជាងមេឃនឹងទៅទៀតអ្វីដែលគាត់ចង់បានគឺវាបានបាទអញ្ចឹងអានេះជាទឹកចិត្តជាភាសាពិតដែលចេញពីបេះដូងរបស់ពួកលោកបាទដែលលោកមានចំពោះបាទសម្ដេចទាំងពីររបស់យើងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនរបស់យើងនេះបាទហើយអញ្ចឹងហើយខ្ញុំសូមជម្រាបជូនថាទីនេះក្រោយពីយើងបានរៀបចំនៅទីតាំងនេះជាទីតាំងដីសម្បទានសង្គមគិច្ចអតីតយុទ្ធជននេះពុកម៉ែអតីតយុទ្ធជនទាំង628គ្រួសារលោកសំណពរថាធ្វើយ៉ាងម៉េចដាក់ឈ្មោះនឹងឲ្យមានឈ្មោះសម្ដេចអញ្ចឹងហើយបានប្រសិទ្ធនាមនៅទីនេះទីតាំងដីសម្បទានសង្គមគិច្ចនេះដាក់ថាទីតាំងដីសម្បទានសង្គមគិច្ចប៊ុនរ៉ានីហ៊ុនសែនដប់ដាក់ត្រយើងបាទឈ្មោះនេះគឺឈ្មោះអតីតយុទ្ធជនរបស់យើងទាំងអស់ពុកម៉ែយើងជាអ្នកដាក់សំណពរសុំដាក់បាទបាទហើយដល់មុននឹងព្រះអតីតយុទ្ធជនមករស់តាំងពីលំនៅនៅទីនេះពីមុនគាត់រស់នៅតំបន់ណាដែរអតីតយុទ្ធជនដែលលោកបានចាប់ឆ្នោតឲ្យបានមករស់នៅទីនេះពីមុនមកភិកច្រើនលោកនៅជាមួយនឹងកូនឬក៏នៅជាមួយនឹងចៅឬក៏លោកអត់មានទីលំនៅប៉ិតប្រកាសបាទអញ្ចឹងហើយបានលោកពេលដែលលោកទទួលបាននេះលោកវាមានភាពអំណរគុណណាស់បាទដែលយើងផ្ដល់ជូនដែលសម្ដេចលោកផ្ដល់ឲ្យផ្ដល់ជូនទៅពុកម៉ែអតីតយុទ្ធជនចំនៅអ្វីដែលជាតម្រូវការចាំបាច់ក្នុងជីវិតពួកគាត់ហើយក៏ដូចជាគុណបំណាច់ដ៏ធំណាស់ដែលលោកបានដែលលោកមានបាទនៅគុណសម្បត្តិគុណឧបការៈជាមួយនឹងទឹកដីមាតុភូមិរបស់យើងហើយនេះជាជីវិតចុងក្រោយរបស់ពួកលោកដែលលោកត្រូវទទួលបាននូវគុណបំណាច់នេះពីសម្ដេចបាទឯដំ628គ្រួសារស្មើនឹង628ខ្នងផ្ទះបាទដែលជាផែនការខេត្តនឹងសង់ជាកម្លាំងកលហើយផែនការគ្រោងនៅបញ្ចប់នៅឆ្នាំនេះផែនការសាងសង់នេះខ្ញុំសូមជម្រាបជូនថាក្រោមការកិច្ចចងល់ការរបស់អាដាមទេសរ័ន្ត្រៃគុណគីមដែលលោកជាប្រធានអគ្គលេខាធិការបាទអតីតយុទ្ធជនលោកនឹងដាក់ផែនការចុះទៅតាមគម្រោងដែលត្រូវផ្ដល់ឲ្យបាទប៉ុន្តែនៅក្នុងនេះខ្ញុំគិតខ្ញុំបានលើលោកមានប្រសាសន៍ថាជាការគិតគូរដល់ពងពោះណាស់របស់សម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបាននឹងជំរុញដើម្បីផ្ដល់ជូននៅបងប្អូនពុកម៉ែនៅទីនេះបាទនៅគ្រប់ក្រុមផ្ទះទាំងអស់បាទដល់ក៏ក្រៅទៅពីតំបន់ជាង900ហិកតាដែលជាដីសម្បត្តិសុខភាពកិច្ចសម្រាប់ផ្ដល់ជូនដល់គូសាស្ត្រនៃការជួយជួយនេះថាតើនៅក្បែរក្បែរហ្នឹងមានតំបន់សក្តានុពលដូចជាគូទេសចរឬក៏មានអាចកែកែប្រែទៅជាតាមបានទេទៅថ្ងៃខាងមុខនៅជុំវិញនេះយើងដឹងហើយថាតំបន់នេះយើងជ្រើសរើសនេះវាមានលក្ខណៈពិសេសពិសាលណាស់ដោយតំបន់នេះជាតំបន់ភ្នំអញ្ចឹងហើយតំបន់ជួរភ្នំវាតែងតែមានទឹកជ្រោះជាលោកអូជាលោកជ្រោះបាទអញ្ចឹងហើយយើងបានសិក្សាហើយមានគោលដៅមួយចំនួន
ដែលយើងត្រូវនឹងបង្កើតតំបន់នេះទៅជាតំបន់ទេសចរអេកូទេសចរធម្មជាតិហើយនឹងបង្កើតជាតំបន់សហគមន៍ទេសចរហើយសម្រាប់បម្រើឲ្យផលប្រយោជន៍នៅក្នុងគ្រួសារអតីតយុទ្ធជនរបស់យើងនៅទីនេះបាទដើម្បីលើកកម្ពស់ជីវភាពពួកលោកដោយជាការបង្កបង្កើនផលគុំមួយផលិតផលមួយបាទដាំចិញ្ចឹមសត្វជាដើមឡាក់ដើម្បីផ្គត់ផ្គង់ទៅកន្លែងទីតាំងតំបន់អេកូទេសចរទាំងអស់នោះបាទនេះជាទិសដៅជាចុងក្រោយនេះក្នុងនាមខ្ញុំជំនួសមកឲ្យគ្រួសារអតីតយុទ្ធជនទាំងអស់ទូទាំងខេត្តក៏ដូចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក៏ដូចជាក្នុងនាមខ្លួនខ្ញុំផ្ទាល់គឺខ្ញុំមានការគោរពនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតនៅទឹកចិត្តដល់ប្រពៃរបស់សម្តេចអគ្គមហាសេនាបតីលោកជួនសែននិងជាពិសេសសម្តេចគតិព្រឹទ្ធបណ្ឌិតពុននីហ៊ុនសែនដែលលោកតែងតែគិតគូរជានិច្ចបាទនៅសុខទុក្ខពជាប្រដ្ឋពិតប្រកបហើយជាពិសេសទៅទៀតថ្ងៃនេះដោយបូនខាងទូរទស្សន៍បានឃើញស្រាប់ផ្ទះទាំងអស់នេះគឺជាទឹកចិត្តទឹកប្រតិដ៏ល្អណាស់ដែលសម្តេចគតិព្រឹទ្ធបណ្ឌិតពុននីហ៊ុនសែនដែលលោកផ្ដល់ឲ្យអតីតយុទ្ធជនអញ្ចឹងគុណបំណាច់ទាំងអស់នេះក្នុងនាមខ្ញុំជំនួសមកឲ្យគ្រួសារអតីតយុទ្ធជនទាំងអស់ក៏ដូចជាមន្ត្រីឆាកងកម្លាំងប្រដាប់អាវុធទាំងអស់ទូទាំងខេត្តនឹងសូមគោរពថ្លែងអំណរគុណនិងគោរពជូនពរឲ្យសម្តេចបាទសម្តេចយើងទាំងពីរសម្តេចអគ្គមហាសេនាបតីលោកជួនសែនសម្តេចគតិព្រឹទ្ធបណ្ឌិតនរីហ៊ុនសែនសូមឲ្យលោកមានបជនយឺនយូរបាទកម្លាំងប្រលាំងមាំមួនដើម្បីជាម្លប់សម្រាប់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនិងដើម្បីឲ្យលោកបន្តដឹកនាំប្រទេសទៅថ្ងៃមុខទៀតនេះជាភាពកក់ក្តៅពិតប្រាកដរបស់ប្រជាពលរដ្ឋនិងជាការបកមត្រាពិតប្រាកដរបស់ប្រជាពលរដ្ឋទូទាំងប្រទេសនិងដែលនិយាយដល់ឡែកសម្រាប់ខេត្តពោធិ៍សាត់បាទសូមអរគុណណាស់